បាទសូមជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានមេនុថ្មីមកណែនាំទៀតហើយមានឈ្មោះថាស្ងោជ្រក់ឆ្អឹងជំនីជ្រក់តើជាភាសាថៃគេឲ្យមានឈ្មោះថាតុំសាច់កដុកមុខអនអញ្ចឹងនៅពេលនេះស្ងោជ្រក់ឆ្អឹងជំនីជ្រក់មានអ្វីខ្លះយើងមកមើលបន្លែទាំងអស់គ្នាគឺមានជីនាងវងគល់ក្រៃត្រកួយសាច់ត្រំដេងខ្ទឹមក្រហមជីរណាដើមខ្ទឹមហើយមានដូចជាអង្គនីយើងយកអង្គនីខ្ចីហើយគឺគ្រឿងផ្សំមានដូចជាម្ទេសហុយបើអត់មានម្ទេសហុយយើងដាក់ម្ទេសសឹកក៏បានអង្ករលីងប៊ីចេងស្ករព្រឹបឌីទឹកត្រីហើយនឹងទឹកក្រូចឆ្មារអូខេអញ្ចឹងគឺខ្ញុំដាក់ទឹករួចរាល់ហើយទីនឹងដាក់គ្រឿងចូលកុំឲ្យថាពេលវេលាយូរដាក់រួចហើយហើយទឹកពុះហើយស្រាយហើយទៅខ្ញុំដាក់ចឹងនេះចូលបន្តមកខ្ញុំដាក់អង្ករលីងឲ្យវារីកនេះគឺស្ងោជ្រក់ឆ្អឹងជំនីភាសាថៃហៅថាតុំសេបកដុកមូអនអូខេតោះយើងទៅហូបទាំងអស់គ្នា